បាទសូមលំអរកាយនឹងគោរពជម្រាបសួរបងប្អូនលោកយាយតាពុកម៉ែមីមីទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនបាទសម្រាប់ថ្ងៃទី8ខែ11ឆ្នាំ2025បងប្អូនពុកម៉ែមីមីសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏បានធ្វើការរៀបចំនិងធ្វើការសម្រិតសម្រាំងបាទជាពិសេសសម្រាប់លេខតូចបាទឆ្នោតយួនដើម្បីចែកជូនទៅកាន់បងប្អូនពុកម៉ែមីមីទាំងអស់គ្នាសម្រាប់កំសាន្តអញ្ចឹងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយក៏សូមកុំភ្លេចជួយចុច like ចុច share បាទជួយ follow page ម្នាក់មួយដើម្បីទទួលបាននូវលាភសំណាងនិងទទួលបាននូវវីដេអូបាទពី channel ខ្ញុំបាទជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនយើងកុំឲ្យខាតពេលយូរសូមបងប្អូនទៅធ្វើការតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាសម្រាប់ឆ្នោតយួនម៉ោង1កន្លះពេលព្រឹកបាទសម្រាប់អធិស្ឋានម៉ោង10កន្លះពេលព្រឹកសម្រាប់ឆ្នោតយួនថ្មីបាទចំពោះឆ្នោតយួនថ្មីថ្ងៃនេះបងប្អូនលោកយាយលោកតាទាំងអស់គ្នាបាទសូមធ្វើការលេងខ្ទង់9និងលេងខ្ទង់10បាទហើយសម្រាប់ខ្ទង់9នេះយើងធ្វើការបុកគឺយើងបុក97 98លេងនៅពោ A B C D ហើយចំណែកខ្ទង់10វិញគឺយើងយក14និង15បាទបាទហើយសម្រាប់លោកយាយតាបងប្អូនដែលចង់បានលេខបុកប៉ុសបាទលេខតូច2គ្រាប់បុក2ប៉ុសបាទហើយចំពោះសេវាវិញគឺត្រឹមតែ8រៀលទេបាទឆ្នោតចិញ្ចឹមទើបយកសេវាតាមក្រោយបាទអញ្ចឹងបងប្អូនដែលចង់បានលេខល្អសម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីបងប្អូនអាចធ្វើការ chat ចូល page ទាំងអស់គ្នាបានហើយសម្រាប់ម៉ោង4កន្លះក៏ដូចគ្នាគឺយើងមានលេខល្អ2គ្រាប់លេង2ប៉ុសសេវា80000ដូចគ្នាអញ្ចឹងបងប្អូនគឺមិនតម្រូវបងប្អូនធ្វើការបង់លុយបង់កាក់មុនទេអញ្ចឹងអ្នកដែលចង់បានលេខបងប្អូនគ្រាន់តែធ្វើការ chat ចូលប្រអប់សារទាំងអស់គ្នាគឺខ្ញុំបាននឹងធ្វើការចែកជូនទៅកាន់បងប្អូននៅលេខ VIP 2គ្រាប់បាទសម្រាប់យកទៅធ្វើការផ្សងសំណាងសម្រាប់ម៉ោង6វិញបាទលោកយាយថាបងប្អូនសូមលេងខ្ទង់5និងលេងខ្ទង់6បាទបាទចំពោះខ្ទង់5នេះគឺយើងធ្វើការបូក54 57លេង A B C D ហើយចំណែកខ្ទង់6គឺយើងយក67 68បាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេក៏សូមអរគុណជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។